លោកស្រីបណ្ឌិតសភាជាភឿងសកកណារដ្ឋមន្ត្រីกระทรวงវប្បធម៌និងវិចិត្រសិល្បៈក្នុងព្រឹត្តិការណ៍សបដាវប្បធម៌វៀតណាមនៅកម្ពុជាឆ្នាំ2024បានថ្លែងថាព្រឹត្តិការណ៍នេះគឺជាយានរឹតចំណងមិត្តភាពប្រទេសទាំងពីរថ្លែងនៅយុគថ្ងៃទី21ខែឧសភាឆ្នាំ2024នាសាលសនសុទ្ធចត្បមុខលោកស្រីរដ្ឋមន្ត្រីលើកឡើងថា អតីតកាលពេលជាង57ឆ្នាំកន្លងមកនេះនៃតំណែងតំណងការទូតកម្ពុជាវៀតណាម តាំងតែមានតំណែងតំណងល្អក្នុងស្មារតីអ្នកຈັດខាងល្អសាមគ្គីភាពក្នុងការយកជុលគ្រេះខ្ពស់ថ្មីថ្មីនេះដំណើរទស្សនកិច្ចផ្លូវការរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនៅសាធារណរដ្ឋសង្គមនិយមវៀតណាមគឺជាសញ្ញាបន្តថែមបញ្ជាក់ច្បាស់ថាឋាននឹកនាំនៃប្រទេសទាំងពីរបដិញ្ញាបន្តពូនជ្រុំនិងពង្រឹកកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យនិងគ្រប់កម្រិតលោកស្រីបានបន្តថាជាសក្តានុពលក្នុងការចូលរួមចំណែកដល់ការ បំណងចំណងមត្ថភាពនេះក្រសួងវប្បធម៌ប្រទេសទាំងពីរបានបន្តចុះហត្ថលេខានិងអនុវត្តនៅកិច្ចព្រមព្រៀងផែនការសហប្រតិបត្តិការស្ដីពីវប្បធម៌និងសិល្បៈសម្រាប់ឆ្នាំ2023ដល់ឆ្នាំ2027ដែលជាកិច្ចព្រមព្រៀងនេះបាននឹងកម្ពុងដើរទូនិតិយ្យាយ៉ាងសំខាន់ក្នុងការផ្សារភ្ជាប់តំណែងតំណងលើវិស័យវប្បធម៌រវាងប្រទេសទាំងពីរនៃច ong ឆ្នាំ2023កន្លងទៅនេះកណៈ ប្រតិភូនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៃព្រះរាជាណាចក្រកម្ពុជាបានរៀបចំសបដាព័ត៌កម្ពុជានៅសាធារណរដ្ឋសង្គមនិយមវៀតណាមយ៉ាងអធិកអធមនិងជោគជ័យលោកស្រីបណ្ឌិតសភាជាភឿងសកលណាបានបញ្ជាក់យ៉ាងដូចនេះថាព្រឹត្តិការណ៍នេះគឺជាការរៀបចំលើកទី19ហើយដោយយើងបានរៀបចំរួមគ្នាចាប់តាំងពីឆ្នាំ2006មកដោយយកវិស័យសិល្បៈ បព្វធောជាជានរដ្ឋចំណងមិត្តភាពរវាងប្រទេសទាំងពីរដែលមានប្រវត្តិដ៏រឹងមាំនិងជួអង្វែងមកហើយលោកស្រីបានបន្ទោថាក្រៅពីព្រឹត្តិការសាព្តាបព្វធောกระทรวงបព្វធောក៏ដូចជាស្ថាប័នពាក់ព័ន្ធរបស់ប្រទេសទាំងពីរបានខិតខំរួមគ្នាពង្រឹងកិច្ចសហការទូទៅដោយរាប់បញ្ចូលទាំងការផ្លាស់ប្តូរប័តវិសោធន៍ជំនាញទាំងរូបិយនិងអរូបិយការគ្រប់គ្រងបែកភិបគ្នាទៅវិញទៅមកសម្រាប់ជា មកចឹកនៃជនការអន្តរជាតិ ក៏ដូចជាការគាំទ្រដល់ដំណើរការចុះបញ្ជីបេតិកភណ្ឌពិភពលោកក្នុងការសិក្សាស្រាវជ្រាវបណ្ដុំបណ្ដាធនធានមនុស្សសម្រាប់វិស័យវប្បធម៌ផងដែរក្នុងន័យនេះខ្ញុំសូមយកវេទិកានារីត្រីនេះជំរុញលើកទឹកចិត្តដល់មន្ត្រីជំនាញរបស់ប្រទេសទាំងពីរបន្តកិច្ចសហការល្អនិងពង្រឹងតំបន់សហការឲ្យការតែតូលាយដោយត្រូវកាត់គូផងដែរទៅដល់កិច្ចសហការដោះដូរបទពិសោធន៍ ក្នុងវិស័យឧស្សាហកម្មវប្បធម៌ដែលជាវិស័យកំពុងតែមានសក្តានុពលទាំងទៅលើសេដ្ឋកិច្ចនិងសង្គមជាមួយគ្នានេះលោកតាខ្វាងដង អនុរដ្ឋមន្ត្រីក្រសួងវប្បធម៌កម្ពុជានៅតេស្តជោនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានថ្លែងថាក្នុងបរិយាកាសប្រកបដោយភាពជិតស្និទ្ធនៃទំនាក់ទំនងអ្នកចិត្តខាងគ្នាលោកសូមថ្លែងអំណរគុណដល់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៃប្រជាធិបតេយ្យជាតិកម្ពុជាភ្នាក់ងារពពន់កម្ពុជានិងស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាសម្រាប់ការគ្រប់គ្រងនិងកិច្ចសហប្រតិបត្តិការយ៉ាងសកម្មក្នុងការរីកចម្រើនព្រឹត្តិការណ៍សប្បដាពវប្បធម៌ ពေါ်វៀតណាមនៅកម្ពុជាឆ្នាំ2024លោកបានជឿជាក់យ៉ាងមុតមមថាជាមួយនឹងសកម្មភាពផ្លាស់ប្តូរឧបវធររវាងប្រទេសទាំងពីរក្នុងរយៈពេលប៉ុន្មានឆ្នាំនេះព្រឹត្តិការណ៍សបដាឧបវធរវៀតណាមនៅកម្ពុជាឆ្នាំ2024នឹងបន្តជាព្រឹត្តិការណ៍ដ៏សំខាន់ក្នុងការជំរុញសាមគ្គីភាពការស្វែងយល់ពីគ្នាទៅវិញទៅមកនិងចូលរួមយ៉ាងសកម្មក្នុងការពង្រឹងនិងបន្តការអភិវឌ្ឍអ្នកចិត្តខាងល្អមក ភាពជាប្របៃនេះនឹងកិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយប្រកបដោយនិរន្តរភាពនិងយុអង្វែងរវាងប្រទេសទាំងពីរបើតាមលោកតាខ្វាំងដងវៀតណាមក៏បានអបអរសាទរដល់ជោគជ័យបានដ៏គួរឲកត់សម្គាល់ក្នុងវិស័យសេដ្ឋកិច្ចវប្បធម៌និងសង្គមដែលកម្ពុជាទទួលបានក្នុងរយៈពេលប៉ុន្មានឆ្នាំនេះលទ្ធផលទាំងនេះបន្តផ្តល់ផលវិជ្ជមានដល់ការអភិវឌ្ឍនៃការផ្លាប់ដូរពពធ៌ររវាងប្រទេសទាំងពីរ